ពូដុំលើដុំដុំលើហើយនឹងដុំក្រមអីលេងសម្រាប់ដៃថ្មីតើមួយណាដែលសមរម្យលេងជាមួយនឹងអឺដៃថ្មីជាងអើនិយាយទៅបើដៃថ្មីអត់ដែលលេងសោះអត់ដែលចេះលេងបដ ாய் ឬក៏ធ្លាប់លេងខ្លះហើយបើថាអត់ដែលលេងសោះហើយប្រើដុំក្រមសិនណាព្រោះអីដុំក្រមនេះវាអានេះដុំក្រមណាបងប្អូនខ្លះគាត់អត់ដែលលេងគាត់ដឹងថាដុំក្រមនឹងមុខមើលនឹងដុំក្រម ដុំក្រមហើយនឹងដុំលើនិយាយទៅបើថានេះអត់ដែលលេងបដ ாய் អ្នកដែលធ្លាប់ថាដៃថ្មីរៀនលេងចុះតើទិញបើថានេះក៏យកដុំក្រមទៅបងប្អូនកុំមកយកដុំលើព្រោះដុំលើវាវាលេងស្រួលសម្រាប់តែអ្នកដែលគេចេះលេងទេអញ្ចឹងហើយវាអាចចពាកវាអាចប្រឈមមុខនឹងចពាកអញ្ចឹងហើយយកដុំក្រមទៅណាហ្នឹងហើយសម្រាប់ដៃថ្មីដែលរៀនទៅរៀនលេងបើដុំលើនេះវាវាបញ្ហាត្រង់ថាបើយើងលេងសម្រាប់ដៃចាស់ដែលគិតចេះលេងហើយធ្លាប់រៀនលេងមកពីមុនហើយវាស្រួលលេងហើយ ភាកច្រើនគឺបងប្អូនល្អែងឃើញគឺគាត់លេងដុំដុំលើហើយព្រោះដុំលើវារៀងល្វះអានេះពូមកពូមកបែងចែកឲ្យវាអាវាវាខុសគ្នាល្មិចណាគឺដុំគឺដុំអឺដុំលើវាលេងវាទីមួយវាស្រាលវាស្រាលជាងបន្តិចហើយវាស្រាលជាងវាតូចជាងវារៀងល្វះជាងហើយវាអាចសម្រាប់ដៃចាស់គឺចូលចិត្តលេងដុំលើជាងហើយ ព្រោះវាស្រាលទីមួយវាស្រាលហើយវារាងតូចហើយកម្លាំងទប់កម្លាំងអីរបស់វាហើយបើមើលទៅវារាងស្អាតដែរហើយបើអានេះយើងមកប្រៀបធៀបអីដុំក្រមដុំក្រមបងប្អូនឃើញដុំក្រមទេវាអីវារាងធ្ងន់គឺវារាងធំឃើញទេវារាងធំក្មេងក្មេងអញ្ចឹងហើយវារាងធំវារាងធ្ងន់ជាងបន្តិចតែលេងសម្រាប់ដៃដៃថ្មីបដ ாய் ពូណែនាំគឺលេងដុំក្រមទៅកុំលេងដុំលើព្រោះវាអត់ចពាកទេព្រោះគប់ទៅអត្តនេះវាអត់វិលទេពេលគប់ទៅខ្សែវារត់ចេញតែវាទេតែវាអត់វិលទេណាហើយវាអត់វិលដូចដុំលើទេដុំលើគប់ទៅវាមានសិទ្ធអាចចពាក ហ្នឹងហើយបើអានេះពូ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 មកណែនាំឲ្យលេងហើយពូប្រាប់ពីពីរបៀបថាដុំលើនឹងវាមិនដុំក្រមនឹងវាមិនបើហ្នឹងហើយដុំដុំក្រមគឺវាវាលេងទៅវាអត់សូវស្មុកស្មាញវាអត់សូវជាពាកញ៉ៃញ៉ៃហើយទុកដាក់អីក៏វាពិបាកតែវារៀងធ្ងន់ជាងវារៀងវែងជាងធំជាងហើយតែបើ spec បើ spec វាលេងអត់ខុសគ្នាទេបងប្អូន spec វាលេងវាមានដុំក្រមវាមានទាំងអី1000លេខគេហៅលេខលេខ2000លេខមួយលេខ1000លេខ3000អីចឹងទៅហើយក៏ដុំលើវាមាន spec ទាំងពីអីនេះ7ចុចអឺ7.3 7.1 7.2អីចឹងទៅវាទៅតាមនឹងហើយក៏កម្លាំងទប់វា3គីឡូ5គីឡូ7គីឡូ10គីឡូអីទៅតាមនឹងដែរវាមានតាម spec វាទេនឹងអានឹងពូមកចែកចម្លេកណែនាំដៃថ្មីហើយក៏នេះជាជំរឹះដែរហើយជាជំរឹះតែស្រឡាញ់ជាមួយណាលេងជាមួយនឹងទៅតែគាត់នេះបើរៀនលេងរៀនលេងដុំក្រមសិនណាកុំទាន់រៀនលេងដុំលើវាវាប្រឈមមុខនឹងបញ្ហាជាពាក្យអរគុណច្រើន។